Anh đang chơi vậy? Bây giờ cắt tóc bài mong mơ. Giờ cắt tóc. ខ្ញុំកាន់ចោមកាប់នឹងលោកអរ៉ែនេះនេះពូដាក់មានតែទៅវៀតណាមនេះមិនអីខ្ញុំគ្នាក៏ទៅមួយអូទៅមួយដែរអស់ចឹងយើយចុះបាទបាទ Chênh mất bà bồn.